ក្រុមអ្នកបើករថយន្តក្រុងនៃក្រុមហ៊ុន Capital ប្រមាណជា50នាក់បានធ្វើកោតកម្មទាមទារឲ្យបុគ្គលិក5នាក់ដែលគេបញ្ឈប់ពីការងារឲ្យចូលមកធ្វើការមកវិញបាទក្រុមអ្នកបើករថយន្តរបស់ក្រុមហ៊ុនដឹកជញ្ជូនអ្នកដំណើរ Capital ប្រមាណជា50នាក់នាព្រឹកថ្ងៃទី27កក្កដានេះបាននាំគ្នាលើកបដាធ្វើកោតកម្មបាននៅខាងមុខស្នាក់ការក្រុមហ៊ុនក្បែរនឹងផ្សារអូរុស្សីដោយទាមទារឲ្យក្រុមហ៊ុនទទួលយកបុគ្គលិកចំនួន5នាក់ដែលក្រុមហ៊ុនបញ្ឈប់ឲ្យចូលមកធ្វើការវិញក្រៅពីទាមទារឲ្យបុគ្គលិកចំនួន5នាក់ឲ្យចូលមកបម្រើការងារវិញនោះក្រុមអ្នកតវ៉ាក៏បានទាមទារឲ្យក្រុមហ៊ុនបញ្ឈប់នៅការរើសអើងសហជីពព្រមទាំងទាមទារឲ្យមានការតម្លើងប្រាក់ខែទៅដល់បុគ្គលិកផងដែរអ្នកតវ៉ាម្នាក់បាននិយាយថាក្រុមហ៊ុន Capital បានរំលោភច្បាប់ស្ដីពីការងារដោយបណ្ដេញមេដឹកនាំនិងសមាជិកសហជីពបន្ទាប់ពីពួកគេរៀបចំទាមទារសិទ្ធិនិងជំរុញឲ្យក្រុមហ៊ុនបើគោរពច្បាប់ដូច្នេះពួកគេស្នើឲ្យក្រុមហ៊ុនទទួលយកថ្នាក់ដឹកនាំនិងសមាជិកសហជីពចូលមកធ្វើការនៅកន្លែងដើមវិញបាទនេះជាព័ត៌មានពាក់ព័ន្ធទៅនឹងកោតកម្មរបស់ក្រុមអ្នកបើករថយន្តក្រុងរបស់ក្រុមហ៊ុន Capital នៅម្ដុំអូរស័យក៏ធ្វើកោតកម្មទាមទារឲ្យបុគ្គលិក5នាក់ដែលត្រូវបានគេបញ្ឈប់ពីការងារនេះឲ្យចូលមកបម្រើការងារនេះវិញអញ្ចឹងយើងរងចាំមើលថាតើមានដំណោះស្រាយយ៉ាងម៉េចចំពោះបញ្ហាកោតកម្មនេះបាទ